ตนาบัตรนั่งอาจจะดอมสมัยซีนึกจำเตียวมุสกูให้ในคณะกรรมการลูกกำจัดให้นังบองโปนเด็กอ๋อในทีนี้ขยมเชียร์ตำนานสังคมซิเวอร์ขยมเชียร์นายกระบบกรบกรดักไม้ประจำที่กรุงลาสเวกัสในรัฐเนวาดาให้ขยมก็รวมจำนายมุ้ยในขนมเซฟคัมโบเดียเชียร์องค์การสังคมไม้ได้ยืนกำพงแต่ធ្វើកិច្ចការមួយសហការជាមួយនឹងគណៈបកនយោបាយហើយនឹងអង្គការនានាផ្សេងទៀតដើម្បីប្រមូលកម្លាំងជាកម្លាំងមួយដែលយើងគិតថាមានប្រសិទ្ធភាពក្នុងការតស៊ូមតិជាតិនិងអន្តរជាតិព្រោះយើងក្នុងការសេវកម្ពុជាហ្នឹងគឺមានអាជ្ញាប័ណ្ណជាមួយនឹងអង្គការសហប្រជាជាតិរហូតការប្រស័យតាក់ទងផ្នែកទូតជាមួយនឹងរដ្ឋាភិបាលខាងក្រៅហើយខាងក្នុងគឺយើងមានលទ្ធភាពក្នុងការធ្វើកិច្ចការទាំងអស់គ្នាក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយក៏យើងនៅតែត្រូវការធនធានមនុស្សដូច្នេះក្នុងថ្ងៃនេះខ្ញុំឆ្លៀតឱកាសនេះដើម្បីសូមបងប្អូនទាំងអស់ដែលមានឯកទេសក្នុងការចូលរួមចំណែកក្នុងវិស័យណាក៏ដោយដែលអាចធ្វើទៅបានថាវិការក្តីចំណេះចេះដឹងក្តីសូមចូលរួមក្នុងចំណែកជាសកម្មភាពដើម្បីឈានទៅរកដំណោះស្រាយបញ្ហាខ្មែរយើងអ្វីដែលយើងមានសប្តាហ៍ថ្ងៃនេះគឺយើងបាត់បង់នៅប្រលឹងជាតិយើងគឺយើងចង់ស្ដារនៅប្រលឹងជាតិយើងគឺអ្វីដែលយើងចង់បានគឺប្រទេសយើងហើយនឹងយើងចង់រក្សានៅពូជសាសន៍ខ្មែរយើងឲ្យគង់វង្សបើសិនជាយើងមានតែប្រទេសហើយយើងអត់មានពូជសាសន៍យើងអត់មានប្រជាជនខ្មែរយើងក៏អត់មានន័យដែរហើយបើយើងមានតែពូជសាសន៍យើងគឺយើងអត់ប្រទេសក៏អត់មានន័យដែរមិនចឹងដូច្នេះអ្វីដែលយើងចង់បានគឺយើងចង់បានទាំងពីរចង់បានប្រទេសខ្មែរយើងជាម្ចាស់ប្រទេសចង់បានពូជសាសន៍យើងក្នុងនាមយើងជាម្ចាស់គ្រប់គ្រងប្រទេសដោយខ្លួនឯងដូច្នេះអ្វីដែលពួកយើងចង់បានទាំងអស់គ្នាគឺតាក៏តស៊ូរួមគ្នាមួយដើម្បីបង្កើតកម្លាំងសាមគ្គីគ្នាមិនថាគណៈបកនយោបាយមិនថាកម្លាំងអង្គការសង្គមស៊ីវិលមិនថាប្រជាជនទេដើម្បីឲ្យមានកម្លាំងរួមគ្នាដ៏មហាអស្ចារ្យមួយគឺយើងត្រូវតែរួមគ្នាចាប់ដៃគ្នាតាំងចិត្តថាយើងជាម្ចាស់ប្រទេសជាម្ចាស់អំណាចឆ្ពោះទៅរកការដោះស្រាយតាមរយៈការបោះឆ្នោតនិងការបោះឆ្នោតនឹងទាមទារសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទសូមអរគុណច្រើនครับឥឡូវមុននឹងយើងជួនវេទិកាទៅសំណួរនឹងចម្លើយក៏ខ្ញុំសូម take the opportunity to recognize our friends from Laos Mr. Bunlom he's from Laos community he always been supportive of us and another person is Bong Hong Jiu ដែលជាប្រធានអង្គការអង្គរហើយបងក៏ជួយចូលរួមជាមួយយើងដល់សកម្មដែរហើយនៅខាងក្រោយនោះគឺបងចៅសុកបានបងជួយចូលបងក្លឹបជាប្រធានវត្តខ្មែរកម្ពុជាក្រោមនៅមនាសាសforward បានណាកាត់ត្រៃហើយបើសិនជាខ្ញុំភ្លេចណាក៏ខ្ញុំសូមអធិស្ឋានVOA we know right គុំសេងចិនចត្រា3នាក់យ៉ាវ៉ាវ yeah that's big crew all right ឥឡូវយើងនឹង take a few questions or another person that's បងជូវីខ្ញុំសុំទោសភ្លេចបងជូវីបងម៉ារ៉ុងYou come here for the listening or you are just looking at the phone that's not good okay ឥឡូវសូមដល់ពេលយើងឆ្លើយនៅសំណួរមានសេចក្តីចាប់អារម្មណ៍អីសូមជើញសូមឲ្យបងជួយពេលគាត់តែcome on ខាងនេះខ្ញុំចង់និយាយរឿងសុខខ្មែរខ្ញុំថាសុខខ្មែរត្រូវឲ្យអាកែងឯមួយអាកែងមិនអាកែងវាចាំបានកោះខ្មែរឲ្យធ្វើកន្លែងទាហានអីធ្វើម៉េចឲ្យយើងបានសុខខ្មែរវិញ democracy បើថាយើងមិនឲ្យគេទេឲ្យគេថាចុះ500ឆ្នាំទៅយើងមានបាត់ទឹកដីណាវាអត់បាត់ទឹកដីទេផុត100ឆ្នាំហើយយើងប្រទេសយើងវា democracy ខ្ញុំថាបើថាមិនធ្វើចឹងទេគឺមិនងាយទេព្រោះមុនគេជួយយើងដល់យើងមានអីឲ្យគេបានជួយយើងអាហ្នឹងដូចប្រទេសយូក្រែនវាមាន
mineral ច្រើនសុកវាដូច black sea ចឹងគេថា black sea នោះមាន 1 trillion gas ដូចហ្នឹងយើងធ្វើម៉េចអាហ្នឹងបើចិត្តខ្ញុំគិតតែអ្នកខ្លះក៏គិតដូចខ្ញុំដែរព្រោះយើងធ្វើអីដល់សកកាំងដល់យើងមានអីប្រយោជន៍បានវាអាហ្នឹងបានវាជួយដូច្នេះយើងកោះមួយឲ្យវាធ្វើbase តែគេយ៉ាងទៅចុះកុំត្រាប៉ុន្តែយើងខ្សែកុំត្រាមួយវាទៅអាហ្នឹងចិត្តខ្ញុំគិតបាទយកកត់ត្រង់យូរវិញបាទបាទ Thank you. Okay, that is recommendation. ឲ្យយល់វិញមកបានឲ្យអាមេរិកត្រួតត្រានឹង99ឆ្នាំឲ្យបើថាឲ្យយល់មកបានណាឲ្យអាមេរិកទីប្រើប្រាស់ជាប្រយោជន៍អាមេរិកនឹង99ឆ្នាំទៅយើងយកបានខ្ញុំចូលចិត្តចឹងអូខេសូមអរគុណលោកបងគាត់អរគុណខ្ញុំប៉ុន្តែការពិតខ្ញុំមកថ្ងៃនេះក្នុងនាមជាផ្ទាល់ខ្លួននេះក្រុមការងារមានតែពីរនាក់ខ្ញុំបញ្ជាក់បន្តិចបន្ថែមពីអ្វីខ្ញុំស្អីមកនេះមកបញ្ជាក់ឃើញមកអូខេដឹងយ៉ាងមិនដែរខ្ញុំមិនស្គាល់បាទសូមបន្ថែមបន្តិចពីអ្វីដែលលោកទានសំរាសីលោកមានប្រសាសន៍ពីរឿងសេដ្ឋកិច្ចអចលនទ្រព្យចិនណាព័ត៌មាននៅថ្ងៃនេះគឺតកែក្រុមហ៊ុនអចលនទ្រព្យធំជាងគេគឺ Evergrande ឥឡូវនេះប៉ូលីសគេចាប់ដាក់នៅក្នុងផ្ទះហើយគេចាប់ក្នុងផ្ទះដើម្បីតាមដានពីព្រោះគាត់រកស៊ីបោកគេច្រើនគាត់ជាពាក់នឹង$300,000ហើយលោកធានលោកបានបន្ថែមថាមាន 25% ដែលផ្នែកអចលនទ្រព្យរបស់ចិនចូលរួមចំណែកសេដ្ឋកិច្ចរបស់ចិនហ្នឹងអានឹងគាត់តែអចលនទ្រព្យទេក៏ប៉ុន្តែវិស័យដែលពាក់ព័ន្ធជាមួយអចលនទ្រព្យដូចជាគ្រឿងសង្ហាឬមួយជាដើមដែលយកមកបម្រើឲ្យវិស័យអចលនទ្រព្យហ្នឹងគឺសរុបទៅទាំងអស់ហ្នឹងគឺវា 30% ដូច្នេះតាក់ទងជាមួយនឹងវិស័យអចលនទ្រព្យរបស់ចិនហ្នឹងគឺ1/3នៃសេដ្ឋកិច្ចចិនច្រើនធំណាស់ចឹងបើស្គាល់ថាប៉ះពាល់វិស័យអចលនទ្រព្យចិនគឺប៉ះពាល់ខ្លាំងមែនទែនចឹងហើយជារៀងរាល់ព័ត៌មានដែលខ្ញុំចែករំលែកតាម Facebook ហ្នឹងប្រជាជននៅខ្មែរមួយចំនួនក្រៅពីព័ត៌មានរឿងអ៊ុយក្រែនរឿងចិនគឺជារឿងដែលគេចាប់អារម្មណ៍ខ្លាំងជាពិសេសរឿងអចលនទ្រព្យពីព្រោះប៉ះច្រើនបាទប៉ះច្រើនចឹងគាត់បន្ថែមព័ត៌មានទៅលើអ្វីដែលលោកធានគាត់បាននិយាយហ្នឹងឥឡូវសំណួររបស់ខ្ញុំចង់ចេះគឺលោកហ៊ុនម៉ាណែតគាត់អញ្ជើញមកអាមេរិកនេះគាត់ប្រាប់ពីមួយគឺអញ្ជើញវិនិយោគទុនរបស់សហរដ្ឋអាមេរិកហ្នឹងទៅប្រទេសកម្ពុជាដើម្បីទៅវិនិយោគហ្នឹងអញ្ចឹងសំណួរដែលខ្ញុំចង់ឲ្យលោកសំរាសីលោកទានសំរាសីបកស្រាយដើម្បីជូនជាចំណេះដឹងដល់បងប្អូនទាំងអស់គ្នាក៏ដូចជាអ្នកនៅស្រុកខ្មែរនោះថាតើបេសកកម្មបែបហ្នឹងទទួលបានជោគជ័យទេហើយតែក្រុមហ៊ុនអាមេរិកដើម្បីឲ្យទៅវិនិយោគនៅស្រុកខ្មែរនោះគេត្រូវការលក្ខណៈវិនិច្ឆ័យយ៉ាងម៉េចខ្លះដើម្បីឲ្យក្រុមហ៊ុនគេធំគេទៅបានហើយក្នុងនោះផងដែរបញ្ចូលទៅមួយគឺតើសភាគេនឹងធ្វើចំណាត់ការយ៉ាងម៉េចពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនអាមេរិកមួយចំនួនដែលអាចនឹងទៅស្រុកខ្មែរបើមិនជាទៅតាមការពីនេះដែរសិនយើងបានជួបតំណាងក្រុមហ៊ុនអាមេរិកមួយដ៏ធំគឺ Chevron អ្នករកព្រីងកាតស្រាវជ្រាវព្រីងកាតហើយគេបានមកសួរយើងថាគួរទៅឲ្យ Chevron ទៅបោះទីតាំងទៅរកព្រីងកាតធ្វើអាជីវកម្មព្រីងកាតនៅស្រុកខ្មែរឬក៏យ៉ាងម៉េចយើងបានឆ្លើយទៅប្រាប់គេវិញណាថាគឺអ្នកឯងទៅស្រុកខ្មែរក្នុងកលៈទេសៈនេះគឺអ្នកឯងត្រូវចុះកិច្ចសន្យាជាមួយរបបហ៊ុនសែនហើយឥឡូវនេះដឹកនាំដោយហ៊ុនម៉ាណែតតើហ៊ុនម៉ាណែតនឹងមានភាពស្របច្បាប់ទេតើអ្នកណាអ្នកតែងតាំងមានបោះឆ្នោតមែនទេបោះឆ្នោតលេងសើចបោះឆ្នោតបន្លំចឹងបានសន្និដ្ឋានទៅថាបើទៅចុះហត្ថលេខាសញ្ញាអីជាមួយអាជ្ញាធរនៅស្រុកខ្មែរសប្តាហ៍មិនមែនតំណាងឲ្យប្រជារាស្ត្រខ្មែរថ្ងៃក្រោយមានការប្រែប្រួលយ៉ាងម៉េចគឺរដ្ឋាភិបាលក្រោយដែលតំណាងឲ្យប្រជារាស្ត្រខ្មែរមែនទេក៏អត់ទទួលស្គាល់គឺគេយល់មិនអាចទៅតំណងជាមួយអាជ្ញាធររបបនៅប្រទេសកម្ពុជាហើយដឹងថារបបហ្នឹងគឺមិនស្របមិនឆ្លុះបញ្ចាំងចន្ទៈប្រជារាស្ត្រផ្ទុយទេវិញមានតែគៀបសកាត់ប្រជារាស្ត្រប្រជារាស្ត្រមិនអាចទៅគ្រប់គ្រងទៅអបអសាទរទៅទទួលស្គាល់កិច្ចសន្យាណាដែលបានចុះហត្ថលេខាជាមួយរបបនោះទេហើយជាទូទៅណាស្រុកខ្មែរយើងកត់សម្គាល់ឃើញថាអ្នករកស៊ីភាគច្រើនណាមានអ្នកល្អៗខ្ញុំយើងមិននិយាយទេប៉ុន្តែភាគច្រើនណាជាអ្នករកស៊ីយ៉ាងថាកញ្ចក់កទៀតគឺបានក្បាលស៊ីក្បាលបានកតុយស៊ីកតុយធ្វើអីទៅធ្វើដែរឲ្យតែចំណេញអត់មានគិត
ចំណេញវិបាកពាល់ណាញើសឈាមណាទ្រព្យសម្បត្តិប្រទេសជាតិធ្វើឲ្យហិនហើយវាអត់រវល់ទេអញ្ចឹងអ្នកវិនិយោគបែបហ្នឹងណាយើងអត់ត្រូវការអ្នកវិនិយោគបែបហ្នឹងគឺអត់គ្រប់ច្បាប់ទេគឺសំណុកសោកប៉ាន់ណាតាមផ្លូវងងឹតតើក្រុមហ៊ុនអាមេរិកដែលមានលក្ខណៈអន្តរជាតិតើអាចចូលតាមច្រកនឹងបានទេខ្ញុំជឿថាពិបាកបើអ្នកឯងចូលគឺអ្នកឯងអត់មានក្រមសីលធម៌អត់មានគុណតម្លៃ values ដែលឆ្លុះបញ្ចាំងអ្វីដែលគេគ្រប់នៅសហរដ្ឋអាមេរិកទេហើយតាមការប្រៀបធៀបហៅថា environmental business friendly ថាអ្វីដែលធ្វើឲ្យអ្នករកស៊ីបានល្អប្រសើរត្រជាក់ចិត្តវាមានលក្ខណៈច្រើនដែលស្រុកខ្មែរអត់បំពេញទី1ការគោរពច្បាប់អ្នករកស៊ីត្រឹមត្រូវគេត្រូវការឲ្យមានការគោរពច្បាប់ដូច្នេះយើងស្រួលធ្វើការយើងស្រួលរៀបចំដឹងថាច្បាប់អញ្ចេះយើងធ្វើតាមតែច្បាប់ទៅរួចហើយតែនៅស្រុកខ្មែរវាអត់បើច្បាប់នៅប្រវត្តិមាត់ហ៊ុនសែនបើច្បាប់អញ្ចេះគេធ្វើអញ្ចោះអ្នកដែលរកស៊ីត្រឹមត្រូវគេមិនអាចទៅរកស៊ីកើតទេហើយបើចង់ជៀសពីឧបសគ្គសោកលុយអីក្រុមតុកអ្នករកស៊ីត្រឹមត្រូវគេអត់ធ្វើអញ្ចឹងកើតទេហើយមួយទៀតតឡាការណាមិនដឹងថាតឡាការស្រុកខ្មែរមិនឯករាជ្យអត់ឯករាជ្យសោះពុករលួយធ្វើតាមបញ្ជាអ្នកធំអ្នករកស៊ីត្រឹមត្រូវគេខ្លាចណាស់ពីព្រោះគេទៅរកស៊ីគេមានវិវាទណាឆ្លោះមួយតារាតែប៉ុណ្ណឹងបើគេត្រឹមត្រូវជាអ្នកត្រឹមត្រូវគេដឹងថាគេនឹងឈ្នះគឺគេអត់មានធ្វើអីខុសតែបើតឡាការមិនឯករាជ្យទៅបាច់ទៅគិតជាមួយអ្នកធំសោកតឡាការឬមួយគម្រាមតឡាការកាត់ទោសឲ្យអ្នកខូចត្រូវហើយអ្នកដែលរងគ្រោះខុសទៅវិញมันអាចទៅរកស៊ីក្នុងស្ថានភាពបែបនោះបានទេអញ្ចឹងបានយើងឃើញក្រុមហ៊ុនដែលមានលក្ខណៈអន្តរជាតិធំគេថយដូច Shell ដូចអីគេថយគេ total នេះឬពិបាករកស៊ីគិតចុះគិតឡើងទៅគឺគេសុកចិត្តទៅរកស៊ីផ្សេងឬគេខាតបង់ប្រហែលគេចោលទៅពីព្រោះបើនៅតែប្រកបខ្លួនធ្វើរកស៊ីរបៀបហ្នឹងថែមទៀតទី1អត់មានចំណេញហើយទី2ទទួលខុសត្រូវផ្លូវសិលធម៌ក្នុងការធ្វើបាបប្រជារាស្ត្រប៉ះពាល់ដល់ផលប្រយោជន៍ពិតប្រាកដរបស់ប្រជារាស្ត្រទោះជាចំណេញផលប្រយោជន៍អ្នកមានអំណាចនៅស្រុកខ្មែរទោះជាចំណេញផ្ទាល់ខ្លួនផងដែរប៉ុន្តែគេអត់ផ្ទាល់ខ្លួនហ្នឹងគេអត់ត្រូវការហើយដូចនៅភូមិណាភូមិឥឡូវក្រុមហ៊ុនធំដកខ្លួនថយពីព្រោះសម្ពាធពីមហាជននៅស្រុកអាមេរិកគឺគេจะប្រាប់ថាអ្នកឯងកុំទៅរកស៊ីជាមួយរបបផ្ដាច់ការភូមិបាញ់សម្លាប់ប្រជាពលរដ្ឋតាមផ្លូវរាប់ពាន់នាក់ចាប់ឯងដាក់គុកហើយពុករលួយរកស៊ីបានទៅមិនមែនចំណេញឲ្យប្រជារាស្ត្រណាចំណេញតែពុករលួយអញ្ចឹងបើទៅរកស៊ីក្នុងជាមួយរបបបែបហ្នឹងគឺទទួលខុសត្រូវក្នុងការធ្វើបាបប្រជារាស្ត្រនៃប្រទេសដែលជួនទៅទីនិយមខ្ញុំជឿថាក្រុមហ៊ុនអាមេរិកកាលៈទេសៈបែបហ្នឹងមិនអាចទៅទេបើទៅមានតែក្រុមហ៊ុនចិនច្រើនណាស់ក្រុមហ៊ុនចិនវាអត់ឈឺក្បាលចំណេញកាប់ព្រៃឈើរំលាយភ្នំយករ៉ែមាសនៅស្រុកខ្មែរច្រើនណាមាសនៅបាត់ដំបងការរាជបារាំងដឹងថាមានមាសប៉ុន្តែនោះវាអត់ទាន់មានបច្ចេកទេសអីទុកចោលចាប់តែចិនទៅឃើញអត់ស្រួលដឹកហ្មងដឹកមាសអត់ឲ្យខ្មែរចូលទេតំបន់កន្លែងមានណាប្រមូលកាយរ៉ែណាដឹកឡានក្រឹកក្រែងទាំងថៃទាំងយកទៅចម្រាញ់នៅស្រុកចិនហ្នឹងរកស៊ីខិលខូចហ្នឹងមកប្លន់ទ្រព្យសម្បត្តិខ្មែរយកដីខ្មែរដែលអាមេរិកដាក់ទណ្ឌកម្មគុណគីមអីហេងបុនហៀងអីហ្នឹងយកដីរាសទៅឲ្យចិនវាឲ្យលុយហ្នឹងរកស៊ីខូចទៅសោកអ្នកមានអំណាចទៅលួចដីឃ្លីប្រជារាស្ត្រតវ៉ាទៅចាប់ដាក់គុកទៅអាណាកោដៃបាញ់សម្លាប់ទៅរកស៊ីស្រុកខ្មែរចំណេញបែបហ្នឹងអ្នកឯងបើលេបរួចគឺអ្នកឯងមិនមែនអ្នករកស៊ីត្រឹមត្រូវទេបាទគាត់តែនិយាយប៉ុណ្ណឹងខ្ញុំជឿថាយើងអាចទុកចរន្តកុំឲ្យក្រុមហ៊ុនអាមេរិកដែលមានលក្ខណៈអន្តរជាតិដែលមានក្រមសីលធម៌ទៅប្រឡាក់ប្រឡូកជាមួយរបបហ៊ុនសែនសប្តាហ៍បន្ទាប់ទៅទៀតយើងនៅមានពេលខ្លីហើយដូច្នេះអ្នកចាត់ការនេះសូមឲ្យខ្ញុំជួយសម្រួលអ្នកសួរឲ្យមានពេលសួរឲ្យយ៉ាងខ្លីឲ្យយ៉ាងចំយើងមានប្រហែលជាអ្នកបានតែ3សំណួរ3អ្នកយ៉ាងច្រើនបាទសូមអ្នកណាមានសំណួរសូមលេបតែបាទចាំសួរក្រោយទៅវិញសួរហើយទៅបាទជួយខ្ញុំចង់សួរថាលោកប្រធានមានប្រសាសន៍ថាចង់បង្កើតចង់បើសិនជាបង្កើតទីតាំងនៅក្នុងណាហើយតើមានការពួយបារម្ភរឿងរដ្ឋាភិបាលថ្មីគេធ្វើទុកបុកម្នេញអីមិនអីខ្ញុំសូមឆ្លើយមិនមែនឆ្លើយចំនួនលោកប្រធានទេយើងទាំងអស់គ្នាមានការទទួលខុសត្រូវ
ពួកខ្មែរទាំងអស់គ្នាហើយយើងជាអ្នកប្រជាធិបតេយ្យទាំងអស់គ្នាគឺនៅពេលនេះគឺជាពេលដែលយើងកំពុងតែជជែកគ្នាថ្ងៃនេះជជែកគ្នាយកសំណួរយកអីមកទាំងអស់គ្នាឆ្លើយជាមួយគ្នាចាដូច្នេះយើងមិនទាន់ដាក់ទីតាំងទេហើយខ្ញុំសូមបញ្ជាក់មិនមែនជាចលនារបស់លោកសំរងស៊ីទេលោកសំរងស៊ីអត់មកដឹកនាំចលនានេះទេក៏ប៉ុន្តែយើងមានលោកសំរងស៊ីជាគុលបុត្រខ្មែរដែលមានឧត្តមគតិខ្មែរដែលបានស្ទើរតែបូជាជីវិតលោកដើម្បីប្រជាជាតិតបតៃដើម្បីប្រលឹងជាតិខ្មែរនឹងច្បាស់តែមែនទេលោកប្រធានមិនមកដឹកនាំចលនានឹងទៅជាចលនាយើងទាំងអស់គ្នាយើងទាំងអស់គ្នាត្រូវតែចូលរួមហើយយើងនៅចាប់ពីថ្ងៃនេះថ្ងៃប្រហ័សនៅថ្ងៃសៅរ៍យើងនឹងទៅវត្តភ្នំសេរីយើងនឹងការជួបជុំជាមួយនឹងមិនមែនទៅវត្តធ្វើបុណ្យទានទេវត្តអារាមគឺជាកន្លែងដែលខ្មែរយើងជួបជុំគ្នាហើយយើងនឹងនិយាយអំពីនយោបាយពីព្រោះនយោបាយគឺជាដង្ហើមវាពាក់ព័ន្ធនឹងជីវិតរស់នៅនៃយើងផងនៃប្រទេសជាតិយើងផងនៃវប្បធម៌និងសង្គមខ្មែរយើងផងអញ្ចឹងយើងនឹងជួបជុំគ្នានៅវត្តភ្នំសេរីហើយជួបជុំគ្នាបន្តទៅទៀតដើម្បីផ្សព្វផ្សាយនេះខ្ញុំកំពុងតែផ្សព្វផ្សាយនៅគំនិតណាគំនិតយើងជាខ្មែរទាំងអស់គ្នាដូច្នេះយើងមិនទាន់មានទីតាំងទេលោកប្រហែលជាយើងអត់មានអីរចនាសម្ព័ន្ធអីធំដុំឲ្យធ្ងន់ទេតែអ្វីដែលយើងចង់បានគឺយើងចង់បានឲ្យពលរដ្ឋចូលរួមអ្នកមានឯកទេសអីក៏ចូលរួមតាមឯកទេសស្ត្រីចូលរួមតាមស្ត្រីយុវជនចូលរួមតាមយុវជនដើម្បីអីហើយយើងជាពិសេសនៅសហរដ្ឋអាមេរិកនៅក្រៅប្រទេសឲ្យឈប់រស់ក្នុងភាពភ័យខ្លាចពួកយើងឃើញថានៅស្រុកខ្មែរតែភ័យខ្លាចហើយចុះខ្មែរនៅក្រៅប្រទេសខ្ញុំឆ្ងល់ដែរខ្លាចអីតែយើងខ្លាចយកបាត់ព្រលឹងណាយើងខ្លាចយកបាត់ជាតិមែនទេបងប្អូនយើងឃើញថាយើងជាការត្រង់ត្រឹមទៅសហគមន៍ខ្មែរយើងរុញទៅមិនទៅជាអញ្ចឹងទៅហើយបើយើងនៅរុញប៉ុណ្ណឹងហើយយើងឲ្យរុញដល់ណាទៀតយើងមិនអាចធ្វើអញ្ចឹងបានទេយើងត្រូវបើកឲ្យផ្កានឹងរីកមកវិញមែនទេចាអញ្ចឹងលោកសូមឆ្លើយទៅ VOA អរគុណ VOA ហើយស្អែកលោកប្រធាននឹងជើញទៅ VOA សួរលោកប្រធានដើម្បីឲ្យពលរដ្ឋខ្មែរ VOA គេស្ដាប់រាប់លាននេះលោកប្រធានបានឆ្លើយខ្លះនៅអាស៊ីសេរីយើងនឹងហើយសូមឲ្យបងប្អូនខ្លាយទៅបានជាយុគនេះបានជួយមកឲ្យខ្លាយទៅជាអ្នកនាំសារនៅសហគមន៍បងប្អូនបានលឺហើយលឺច្បាស់ហើយយើងចង់ធ្វើអីលឺច្បាស់ណាសូមបន្តទៅទៀតប្រលឹងខ្មែរជាតិខ្មែររួបរวมគ្នាឯកភាពគ្នាអត់រស់ក្នុងភាពភ័យខ្លាចជាពិសេសយើងនៅក្រៅប្រទេសដើម្បីយើងងើបឈរឡើងឲ្យដង្ហើមយើងរំរាំជាប្រលឹងខ្មែរឲ្យពលរដ្ឋយើងនៅក្នុងប្រទេសឲ្យមានក្តីសង្ឃឹមមានការទំនុកទុកចិត្តជាពិសេសយុវជនចាអរគុណខ្ញុំថាមិនចង់ឆ្លើយបងប្អូនទេប៉ុន្តែគួរតែឆ្លើយរឿងយកកោះឯណាឲ្យម្លេចកាំង100ឆ្នាំ99ឆ្នាំនេះខ្ញុំអត់យល់ណាមួយរដ្ឋធម្មនុញ្ញនៃយើងទៅមើលរដ្ឋធម្មនុញ្ញផងណាមិនអាចធ្វើអញ្ចឹងបានទេអាមេរិកគេអត់មានត្រូវការទេគេអាមេរិកគេការពារអ្នកប្រជាធិបតេយ្យគេអត់មានយកគេអត់ចង់មកយកទឹកដីយើងឯណាគេអត់ចង់យកដាក់ទ័ពយើងឲ្យដាក់ទ័ពនៅទឹកដីយើងឯណាគេឲ្យអ្នកប្រជាធិបតេយ្យងើបចូលឡើងហើយបើយើងយកទឹកយើងកោះឲ្យកោះគេដើម្បីគេមកជួយយើងហើយយើងធ្វើអីចឹងហើយចុះបើច្បាំងគ្នារវាងអាមេរិកជាមួយចិននៅលើទឹកដីយើងធ្វើម៉េចទៅស្លាប់អត់កើតទេណាសុំទោសក្មួយណាអូនណាប៉ុន្តែបើយើងសាធារណៈយើងត្រូវនិយាយគ្នាទេស្រាប់តែដល់ហើយថាអត់ទេមកសួរនឹងពួកឯកភាពលើលោកប្រធានគាត់នៅនឹងស្រាប់គាត់ឯកភាពដូចខ្ញុំដែរអត់ទេអត់មានទេណាទីមួយបើច្បាប់សិនទីពីរយើងបើយើងបន្តស៊ូយើងមិនងើបឈរយើងជាអ្នកប្រជាធិបតេយ្យយើងចាំឲ្យគេយកទឹកដីយើងហើយឲ្យលើទឹកដីយើងទៅបីមួយឆ្នាំក៏យើងមិនឲ្យនៅដែរអាមេរិកក៏យើងមិនឲ្យនៅដែរខ្ញុំទៅសាញ់ជាតិអាមេរិកយើងមិនឲ្យនៅទេបាទខ្ញុំអាមេរិកមានតែយើងទេដែលតែការពារជាតិបានទីមានតែយើងទេដែលការពារប្រលឹងយើងបានប្រលឹងជាតិយើងបានមានតែយើងទេដែលជាជាតិខ្មែរប្រកបបានស្គាល់ថាទឹកដីនឹងមានតម្លៃយ៉ាងម៉េចចាអរគុណអរគុណអ្នកសួរហើយលោកជំទាវបានឆ្លើយបានតបអត់ច្បាស់លាស់ហើយនឹងជានីតិសេរីដែលយើងអាចតមកគ្នាបានអត់ស្អីអញ្ជើញម្នាក់ទៀតមកបានអ្នកណាមានសំណួរអីបានលោកជីវធ្លាប់តែមានសំណួរច្រើនតែបានក៏មានយោបល់ច្រើនសូមគោរពអាយដាមនិងជំទាវហើយនឹងលោកតឹងគណៈកម្មការទាំង
អស់ដែលបានរៀបចំកម្មវិធីនេះសូមទោសពីគុណបុត្របន្ទិញអត់នៅសូមថ្លែងគុំបុត្របន្ទិញអូហើយគោរពបងប្អូនទាំងអស់គ្នាជាពិសេសលោកម៉ៃកំសែង VOA បានអញ្ជើញមកជាកិត្តិយសដែរខ្ញុំមិនជាមានយោបល់សួរច្រើនទេតែខ្ញុំសូមគោរពសរសើរនៅឧត្តមគតិអស់លោកអ្នកស្នេហាជាតិទាំងអស់ដែលបានថ្លែងពីបញ្ហាស្នេហាជាតិទ្រុំទលាយគួរឲ្យយើងយល់បានហើយយើងនឹងរួមកម្លាំងគ្នាខ្ញុំលើលោកមកពីឡាស់វីហ្គាសគាត់មានប្រសាសន៍មួយម៉ាត់ថាគាត់នឹងបណ្ដុះបណ្ដាលកូនចៅគាត់ជួបបល់ខ្ញុំគឺថាគ្រប់គ្រងគាត់ទាំងស្រុងព្រោះយើងមានតែគ្រប់គ្រងបណ្ដុះបណ្ដាលពីជំនាន់ក្រោយពីជនជំនាន់ក្រោយហ្នឹងដែលមានការចេះដឹងខ្ពស់ហើយយើងសង្ឃឹមទៅលើគាត់ដូច្នេះខ្ញុំសូមអរគុណបាទអរគុណខ្ញុំអរគុណ ហើយដូចចាំអស់មកហើយបាទនឹងណាប់សុំម្នាក់ទៀតបាទសូមជើញបាទ ខ្ញុំដាក់សួរវិញបានខ្ញុំចង់សួរលោកលាវលាវឥឡូវហ្នឹងចិនគ្រប់គ្រងឬយួនគ្រប់គ្រងលាវ In English. In English. English. Thank you to Mr. Tong Yok extend his invitation to us. Unfortunately, my colleague cannot come. And it's very great honor to see His Excellency, our great leader. I hope by his leadership, democracy will prevail in Cambodia and Laos. So I have a small question for him. We are not fighting only our national enemies. Like you mentioned so many times about Hun Sen. In my country, they are the same. They are prepared of Vietnam. Okay, Ho Chi Minh tried to make a great Vietnam. He want to assemble Laos, Cambodia, and maybe northern Thailand. Make a great country and to block the Chinese. That's his idea. The doctrine is written, you know already, that in 1927. Now what they use in Cambodia and Laos is treaty, agreement between the two countries. See, in Laos, the argument is written it's signed in 1977 on July 18, and I don't know in Cambodia. Okay, I know that Hun Sen have been signed the treaty too. My question to our Excellency is that this. Now, we are not only fighting the prepared of Vietnam or the enemy of democracy, but also we have to fight Vietnam. Okay, the Vietnam expressionists, the Vietnam invader. Okay, then now United States is going to back Vietnam. That it might be a great obstacle for us. That's why my question is, do our Excellency have a policy or a plan for blocking it? I have a question to you too. Who control Laos nowadays? Chinese or Vietnam? Through influence in Laos. We have three enemy in Laos. Okay, China tried to block Vietnam. Vietnam tried to fight China. Look, the treaty China for Laos is the destination, the two public, China and Laos. And Vietnam, they have a special relationship and full cooperation. See, the two slogans, they fight each other. Okay. Now, look, China tried to build one Belt One Road, and it starts in Laos. There's no way they can unjump to Burma, go through Thailand by throwing the sea. You cannot do that. They have to start in Laos. That's why they block there. It's very hard to us too. Okay. This is a big question. Vietnam, about 4 million, almost 5 million already in Laos now. Again, 3 million Laos. That's why our light of hope is based on him, on our excellence. Thank you, Excellence. What he fight, we will fight for two people, Laos and Cambodian. Yeah. Thank you, Excellence. Thank you for joining us tonight, and you have joined us all the time. Each time we have a meeting here. So thank you for the solidarity that you have shown to the supporters of democracy in Cambodia. We don't forget our brothers and sisters in Laos. I think the fight for democracy extends to Laos also. We will
help each other so that our two countries become democratic and also independent. I think the two issues are interrelated, democracy and independence. When our two countries are led by a democratic government, then we will ensure that our two countries are independent and follow a policy of neutrality. Look at small countries like Switzerland. They are surrounded by much more powerful countries. Germany, France, Italy, or even Luxembourg. Luxembourg is very small, surrounded by very powerful countries, much powerful than them. But they managed to survive, and not only to survive, but to prosper. Because you have to be balanced, not take side. And in the end, our neighboring countries, even though they are much more powerful than us, they realize that it is better to leave us alone. Because if we fall under the control of one country, the other country, say Vietnam and China, if you support China, or if China managed to control Laos, Vietnam will not be happy. And if Vietnam controls Laos, China will not be happy. So the only solution is to leave us alone. And we will ensure that we will not serve the interests of Vietnam, we will not serve the interests of our China. So both countries, if they want peace, and if they want to concentrate on economic peaceful development, they better leave us alone. So the policy of neutrality will bring us security and ensure our independence. It is difficult now, but if smaller countries can give us example that they manage to be independent by negotiating and by making neighboring countries understand that there is no way that we can be part of one country against another country. So I think we have to support each other in implementing this policy, this stance of neutrality, both Laos and Cambodia. We are very close, culturally speaking, same religion, so we can understand each other very well. Therefore, I promise on behalf of all my Cambodian colleagues here that we will not forget Laos. When Cambodia can achieve democracy and neutrality, we will help Laos to achieve democracy and neutrality. The one you said, some others have done before, make Laos a neutral country by signing by 13 countries. But at that time, Soviet Union is very, very prosperous and very strong. But now maybe your idea we will follow. Thank you. Something about Laos and the debt trap with China. So I don't know. I think you're aware of the railroad that is being built. That was built already from Kunming to Vientiane, about 1,000 kilometers from China. Built by China is a part of the Belt and Road Initiative of Xi Jinping. You're aware of that, right, sir? That cost is about $6 billion. More than that. Laos owes China 30% of that. 70% is China. But Laos cannot pay back. 30% of more than 6 billion. Plus interest. Incredible. For a country like Laos, you are in big trouble. That's the debt trap. And the idea of that railroad is to connect, to open up Laos export to China. But to the contrary, it's more import from China to Laos. So the Chinese are building this connection, this railroad, and using it to make a business out of Laos, and Laos has to pay. And Laos is in trouble because he cannot pay. And it's going to be the same for Cambodia. Nên là bật Laos cũng không thể chấm kẹt chân sầm mở mà đòi xa hả hết tha ra chấm mà rồi quan chân năng hai bật Cambodia hôm sáng nữa thua chân đôi chia của liên chuyên họ ông đã chia nơi Siem Reap đôi chia start thay đi sao ta đôi chân nữa hai nè nè xong nè xong chả con chả វាឲ្យខ្ចីមែនប្រទេសខ្មែរណាគំរូនេះឃើញនៅ
ប្រទេសដទៃទៀតវាយកគំរូនេះយកមកអនុវត្តគឺឲ្យខ្ចីឲ្យច្រើនតោះដល់ថ្ងៃណាមួយទទួលស្គាល់ថាអត់មានលុយសងខ្ញុំថាឲ្យដីមកសងជាដីមកសងជាតំបន់មក99ឆ្នាំទៅឲ្យមួយខេត្ត90យើងចង់ឲ្យអាមេរិកអានឹងចិត្តយកហើយ99ឆ្នាំដីលោកសារីខានហ្នឹងទៀតយកកោះកុង99ឆ្នាំហើយយករៀមកំពត99ឆ្នាំហើយប៉ុន្តែយើងអត់ទទួលស្គាល់ណាប្រជារាស្ត្រខ្មែរអត់ទទួលស្គាល់បំណុលដែលហ៊ុនសែនទៅខ្ចីជាមួយចិនអត់ទទួលស្គាល់ដល់ពេលយើងដល់ពេលវេលាហើយដែលលោកប្រធានទៅមកកន្លែងទៀតហើយខ្ញុំខ្ញុំមានសំណួរបន្តិចតែខ្ញុំកំ plaign បន្តិចខ្ញុំលើកដំណឹងតាម Facebook ថាហ៊ុនសែនឈឺធ្ងន់ខ្ញុំមានគេដាក់មកឈឺធ្ងន់ហើយអត់ហ៊ានទៅសិង្ហបុរីទេមានតែមកផ្លូវទៅសិង្ហបុរីខ្លាចគេចាប់ខ្ញុំពិតទេនេះទៅមែនទេ